ยาวมันตายไปอายุนิกรุธนะเมื่อน้อมันหัวกระกำปองแต่คลายมันล้อมเพื่อจะเป็นรบกวนเนียงแต่งอันนี้เปิดจิตสะอาดนะจ้าบาซันอยากขยำบากเวตาหนึ่งเมียนไว้กันแล้วเถอะเนาะแต่เนี่ยปราปราอินเทอร์เน็ตเนี่ยมันตราตัวตัวยอมมัดแพะได้เนี่ยอัดสกอร์นิตเต้มันว่ากระไอปราโปรไฟล์คลายมันล้อมลำใบยอพ่อประยัดปีกออกมาជាស្អាតណាស់សុខាអាចថតរូបខ្លួនឯងហើយផ្ញើឲ្យខ្ញុំបានទេអ្នកមានចិត្តល្អនិងស្រស់ស្អាតណាស់សុខាយាយអាចជួបគ្នានៅកន្លែងណាមួយបានទេហើយមិនចាំបាច់ប្រាប់ប្រពន្ធម្ដាយនាងទេខ្ញុំប្រកាសថាពួកគេចិត្តល្អណាស់នៅពេលដែលអ្នកលេងហ្គេមតាមអ៊ីនធឺណិតអ្នកត្រូវដឹងពីរបៀបដើម្បីបញ្ឈប់ការគំរាមកំហែងឬផ្ដាច់ទំនាក់ទំនងជាមួយមនុស្សដែលធ្វើឲ្យអ្នកមានអារម្មណ៍មិនល្អអំពីខ្លួនឯងអញកំពុងធ្វើអីនៅទីនេះយើងមិនទទួលយកក្មេងស្រីតូចតូចចូលលេងក្នុងក្រុមរបស់យើងទេទៅឆ្ងាយទៅមែនហើយអញមិនអាចលេងនៅទីនេះទេយើងទាំងអស់គ្នាមិនជឿចិត្តអញទេអ្នករកគ្នាទៅកាយឆ្កួតហើយអ្នកសុខាកុំបារម្ភអីពួកយើងគ្រាន់តែចង់សាកចិត្តឯងប៉ុណ្ណោះពួកយើងសន្យាថានឹងមិនចែកចាយរូបភាពរបស់ឯងនោះទេអូកូនស្រីប៉ាដឹងនៅអ្វីអ្វីដែលកើតឡើងលើកូនកូនមិនចាំបាច់មានការភ័យខ្លាចទៀតទេកូនមានសុវត្ថិភាពហើយឥឡូវនេះប៉ាកូនយល់ទេកូនគិតថាការលេងនៅលើអ៊ីនធឺណិតមានភាពសប្បាយរីករាយកូនសោកស្ដាយដែលកូនប្រើប្រាស់អ៊ីនធឺណិតមិនអីទេកូនពេលលើក្រោយសូមឲ្យប៉ាចូលរួមជាមួយកូននៅពេលដែលកូនប្រើប្រាស់អ៊ីនធឺណិតដូច្នេះប៉ាអាចជួយកូនឲ្យប្រើប្រាស់អ៊ីនធឺណិតដោយសុវត្ថិភាពបានចូលចងចាំនៅវិធានការដែលប៉ាបានប្រាប់ក្រុមណាសួរឪពុកម្ដាយឬគ្រូរបស់អ្នកដើម្បីជួយអ្នករកព័ត៌មានដែលអ្នកត្រូវការចូលកុំផ្ដល់ព័ត៌មានផ្ទាល់ខ្លួនទៅនរណាម្នាក់នៅលើបណ្ដាញអ៊ីនធឺណិតចូលកុំជួបជាមួយមិត្តភ័ក្ដិតាមអ៊ីនធឺណិតតែម្នាក់ឯងបើចាំបាច់គួរតែនាំមនុស្សពេញវ័យដែលអ្នកជឿទុកចិត្តទៅជាមួយចូលកុំធ្វើមិត្តភ័ក្ដិជាមួយមនុស្សដែលអ្នកមិនដឹងប្រវត្តិពិតប្រាកដសូមប្រាប់ឪពុកម្ដាយរបស់អ្នកប្រសិនបើអ្នកជួបប្រទះបញ្ហាអ្វីមួយលើបណ្ដាញអ៊ីនធឺណិតដែលធ្វើឲ្យអ្នកមានអារម្មណ៍ភ័យខ្លាចដើម្បីបញ្ឈប់ការយល់ច្រឡំMm-hmm.